ទស្សនិកជនជាទីមេត្រីយើងបន្តទៅទស្សនាជាមួយនឹងការអាប់ទស្សនិកជនជាទីមេត្រីយើងបន្តទៅទស្សនាជាមួយនឹងសមិទ្ធផលថ្មីមួយទៀតហើយនៅក្នុងខេត្តត្បូងឃ្មុំដោយអគារមត្តេយ្យសិក្សាមួយខ្នងក្នុងសាលាបឋមសិក្សាហេងសំរិនស្ទឹងតូចស្ថិតនៅក្នុងឃុំកក់ស្រុកពញាក្រៃខេត្តត្បូងឃ្មុំគឺបានដាក់សម្ពោធឲ្យប្រើប្រាស់ជាផ្លូវការនៅរសៀលថ្ងៃទី27កន្លងទៅនេះក្រោមអធិបតីភាពឯកឧត្តមវងសូត្រប្រធានក្រុមការងារគណៈបកថ្នាក់ជាតិចោះជួយនៅក្នុងមូលដ្ឋានស្រុកពញាក្រៃខេត្តត្បូងឃ្មុំនិងលោកជំទាវតំណាងដល់ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានិងសម្ដេចធម្មវិសុទ្ធវង្សាសៅទីហេងសំរិនដែលអគារមួយនេះគឺសាងសង់អស្ថវិការចំនួន88,564 ដុល្លារអាមេរិកនៅក្នុងឱកាសនោះឯកឧត្តមវងសូតនិងលោកជំទាវបានជួយសាងសង់របងសាលារៀនបន្ថែមទៀតផងដែរតាមរយៈលោកឧត្តមសេនីយ៍តូមុនមេគាស្នងការនៃស្នងការរដ្ឋនគរបាលខេត្តត្បូងឃ្មុំឯកឧត្តមវងសូតបានគូបញ្ជាក់ថាបច្ចុប្បន្ននេះប្រទេសកម្ពុជាយើងមានការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យទាំងនេះក្រោមការដឹកនាំដ៏ត្រឹមត្រូវរបស់សម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងជាប្រធានគណៈបកប្រជាជនកម្ពុជាបានធ្វើឲ្យប្រទេសជាតិយើងទទួលបាននូវសុខសន្តិភាពនៅពេញផ្ទៃប្រទេសជាក់ស្ដែងនៅក្នុងឃុំកក់ស្រុកពញាក្រែកយើងនេះគឺមានការអភិវឌ្ឍរីកចម្រើនស្កេះស្កាស់ក្នុងនោះមានផ្លូវជាតិលេខ8និងផ្លូវកៅស៊ូផ្លូវបេតុងផ្លូវគ្រួសារក្រហមរួមទាំងវត្តអារាមមន្ទីរពេទ្យសាលារៀនហើយរហូតមកដល់សាលាមត្តេយ្យដែលពីមុននេះនៅក្នុងមូលដ្ឋានឃុំកក់ស្រុកពញាក្រៃយើងនេះគឺសុទ្ធតែព្រៃរីឯបងប្អូនប្រជាពលរដ្ឋក៏មានជីវភាពទូទាល់ល្អប្រសើរជាងមុនឯកឧត្តមប្រធានក្រុមការងារបានបន្តថាប្រទេសកម្ពុជានៅក្នុងពេលខាងមុខទៀតនឹងមានស្ថានភាពកាន់តែល្អប្រសើរឡើងដោយសារតែរដ្ឋាភិបាលមានគោលនយោបាយអភិវឌ្ឍដោយនៅឆ្នាំ2030ជាប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់និងជាប្រទេសអភិវឌ្ឍនៅឆ្នាំ2050តាមរយៈការសម្រេចឲ្យបាននៅគោលដៅអភិវឌ្ឍប្រកបដោយចីរភាពស្ដីពីការអប់រំដោយឈរលើគោលការណ៍គុណភាពសមធម៌បរិយាបន្នការសិក្សាពេញមួយជីវិតនិងទាំងអស់គ្នាឆ្លៀតនៅក្នុងឱកាសនោះឯកឧត្តមប្រធានក្រុមការងារក៏បានសង្ឃឹមយ៉ាងមុតមមថាគណៈបកប្រជាជនកម្ពុជានឹងមានការគាំទ្រពីបងប្អូនប្រជាពលរដ្ឋកាន់តែច្រើនលើលុបថែមទៀតមកលើគណៈបកប្រជាជនកម្ពុជាហើយសូមឲ្យបងប្អូនប្រជាពលរដ្ឋអញ្ជើញទៅបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នានៅថ្ងៃទី23ខែកក្កដាឆ្នាំ2023ខាងមុខពិសេសបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាដែលមានលេខរៀងទី18នៅក្នុងសិលឹកឆ្នោតសម្រាប់គូសនិងបោះឆ្នោត